ទី 2 គឺដោយសារការកំណើនប្រជាជនច្រើនពេកគឺធ្វើឲ្យគាត់ត្រូវការប្រើប្រាស់ដីច្រើនហើយការចាក់សំរាមពាសវាលពាសកាគឺធ្វើឲ្យគាត់ឯងបំផ្លាញទៅលើដីដែរណាចាអញ្ចឹងថ្ងៃនេះគឺយើងចូលទៅក្នុងចំណុចទី 2 គឺតកតងជាមួយនឹងការប្រើប្រាស់ព្រៃឈើវិញម្ដងចាអញ្ចឹងយើងដឹងហើយថាប្រទេសកម្ពុជារបស់យើងគឺមានធនធានធម្មជាតិជាច្រើន តែក្នុងនោះក៏យើងសង្កេតថាមានធនធានធម្មជាតិព្រៃឈើដែលជាផ្នែកមួយយ៉ាងសំខាន់អញ្ចឹងព្រៃឈើគឺមានសារៈសំខាន់មែនទែនសម្រាប់មនុស្សសម្រាប់សត្វចាមិនមែនថាសម្រាប់តែសត្វទេគឺសម្រាប់មនុស្សដែរអញ្ចឹងកាលណាតែយើងអត់មានចាតេតតងព្រៃឈើគឺវាមានតួនាទីច្រើនគឺវាមានការជួយក្នុងការទប់ដីចាវាធ្វើឲ្យយើងមានខ្យល់បរិសុទ្ធ ចាផងដែរអញ្ចឹងកាលណាយើងអត់មានព្រៃឈើគឺធ្វើឲ្យយើងនឹងឯងបាត់បង់ចាតាក់ទងជាមួយនឹងខ្យល់បរិសុទ្ធផងដែរអញ្ចឹងយើងដឹងថារុក្ខជាតិគឺវាត្រូវការស្រូបហើយនឹងបញ្ចេញផងដែរនៅឧស្ម័នផ្សេងៗចាអញ្ចឹងយើងដឹងថាផ្ទៃដីព្រៃឈើគឺមានចាអញ្ចឹងប្រទេសកម្ពុជាយើងគឺមានផ្ទៃដីព្រៃឈើហ្នឹងគឺមានទំហំរហូតទៅដល់ 114,293 ហិកតាអញ្ចឹងគឺច្រើនមែនតើគ្រាន់តែព្រៃឈើហើយស្មើនឹង 81% នៃផ្ទៃដីសរុបរបស់យើងចាអញ្ចឹងនេះគឺជាការប៉ាន់ស្មានមួយរបស់របាយការណ៍ចាឋានស្ថានភាពនៃបរិស្ថាននៅឆ្នាំ 2002 ហើយនៅឆ្នាំ 2004 ក្រសួងបរិស្ថានគឺមានការចោះទៅតេតតងជាមួយនឹងស្រាវជ្រាវដែរចាអញ្ចឹងព្រៃឈើគឺវាមានសារៈសំខាន់ដូចជាព្រៃឈើនៅកម្ពុជាគឺត្រូវយកទៅប្រើប្រាស់សម្រាប់តម្រូវការសេដ្ឋកិច្ចនិងសង្គមអញ្ចឹងប្រទេសកម្ពុជារបស់យើងគឺប្រើប្រាស់ព្រៃឈើជាច្រើនទី 1 គឺការប្រើប្រាស់ព្រៃឈើរបស់នឹងឯងគឺប្រើប្រាស់នៅក្នុងប្រទេសអញ្ចឹងការប្រើប្រាស់នៅក្នុងប្រទេស ការសាងសង់លំនៅឋានសាលារៀនវត្តអារាមស្ពាននិងការប្រើប្រាស់សម្ភារៈផ្សេងៗចាអញ្ចឹងយើងមើលដូចជារងថ្ងៃគឺយើងតម្រូវការទៅលើការសាងសង់ផ្ទះចាអញ្ចឹងមួយទៀតគឺការមុនគឺសាងសង់សាលារៀនចាប្រើប្រាស់សម្ភារៈផ្សេងៗទៀតមិនមែនមានតែប៉ុណ្្នឹងទេចាគឺមានច្រើនទៀតប៉ុន្តែ រឿងសាលារៀនដោយសារអីឥឡូវគេលែងឲ្យយើងប្រើឈើដោយសារតែមានការអភិវឌ្ឍខ្លាំងពេកដោយសារសង្គ្រាមការពីចំនួនមុនក៏បានបាត់បង់សាលារៀនឈើបែបនេះអស់ដែរដែលបំផ្លាញទៅដល់សង្គ្រាមអញ្ចឹងគឺត្រូវការសាងសង់នៅគេសាលាថ្មឡើងវិញចាដែលជាតម្រូវការមួយដែលខ្ពស់មិនមែនតើចាអញ្ចឹងកំណើនប្រជាជនចា គឺ 2.8% ជាហេតុដែលនាំឲ្យតម្រូវការសាងសង់លំនៅឋានអញ្ចឹងថាម្ពរផ្សេងៗជាពិសេសគឺការរៀនព្រៃឈើនឹងឯងចាសាងសង់លំនៅឋានឬទៅមួយក៏ធ្វើចាកសិកម្មនិងប្រកបរបរចិញ្ចឹមជីវិតអញ្ចឹងមានន័យថាព្រៃឈើគឺដោះមកច្រើនមែនតើនៅក្នុងតែកម្ពុជារបស់យើងតែដោយសារតម្រូវការតាក់ទងជាមួយនឹងការប្រើប្រាស់នៅក្នុង
ចាយើងមើលមិញគឺការប្រើប្រាស់នៅក្នុងប្រទេសសាងសង់លំនៅឋានអញ្ចឹងមានន័យថាគាត់បានទៅកាប់ឆ្កាដើម្បីនឹងរៀនប្រៃឈើដើម្បីធ្វើសាងសង់លំនៅឋានអញ្ចឹងកាលណាតែមានសាងសង់លំនៅឋានគឺយើងត្រូវតែមានសាលារៀនមន្ទីរពេទ្យវត្តអារាមនៅជាមួយគ្នាអញ្ចឹងគឺគាត់ត្រូវតែរៀនដីបន្តទៀតចា៎នឹងគឺជាការប្រើប្រាស់ប្រៃឈើសម្រាប់នៅក្នុងប្រទេសរបស់យើងមួយទៀតគឺការប្រើប្រាស់ចាមួយទៀតប្រៃសម្បទានអញ្ចឹងយើងដឹងហើយថាសម្បទានពាក្យថាសម្បទានសម្បទានគឺជាការផ្ដល់ឲ្យឬមួយក៏ការប្រគល់ឲ្យអញ្ចឹងមានន័យថាប្រទេសកម្ពុជារបស់យើងគឺមានផ្ទៃដីសម្បទាននឹងប្រមាណជា6,875,498 ហិកតាចាអញ្ចឹងគឺមានច្រើនមែនទែនរហូតដល់6,000,000អញ្ចឹងដែលជាហេតុដែលធ្វើឲ្យមានដីសម្បត្តិនេះគឺត្រូវប្រគល់ឲ្យទៅដល់ក្រុមហ៊ុនចំនួន29ដើម្បីធ្វើការអភិវឌ្ឍចាអញ្ចឹងនៅក្នុងឆ្នាំ1994ឯកសារនេះចាអញ្ចឹងគឺយើងមានដីប្រៃសម្បត្តិហ្នឹងរហូតដល់6,000,000អញ្ចឹងបានប្រគល់ទៅឲ្យក្រុមហ៊ុនចំនួន29ដើម្បីធ្វើការអភិវឌ្ឍចាអញ្ចឹងដីសម្បត្តិយើងដឹងហើយគឺដីប្រគល់ឲ្យឬមួយក៏ដីផ្ដល់ឲ្យចាមួយទៀតគឺគេចានេះគឺជាដីដែលគេកំពុងតែឆ្ការដើម្បីធ្វើជាប្រៃសម្បទានមួយចាយើងដឹងហើយដែលប្រៃសម្បទាននេះមួយទៀតគឺតាក់ទងជាមួយនឹងការប្រើប្រាស់តំបន់ការពារធម្មជាតិចាអញ្ចឹងតំបន់ការពារធម្មជាតិនេះគឺចាយើងដឹងថារាជរដ្ឋាភិបាលរបស់យើងគឺអនុញ្ញាតដោយព្រះមហាក្សត្រគឺមានព្រះរាជចាចក្រិតស្ដីអំពីតំបន់ការពារធម្មជាតិបានចុះនៅថ្ងៃទី1វិច្ឆិកាឆ្នាំ1993គឺមានការនៅតំបន់ហ្នឹងគឺត្រូវតែការពារធម្មជាតិចាត្រូវតែរក្សាវាចាគឺនៅតំបន់ការពារធម្មជាតិរួមមានដូចជាឧទ្យានធម្មជាតិអញ្ចឹងនេះគឺជាឧទ្យានធម្មជាតិចាយើងមើលដែនជំរកសត្វព្រៃអញ្ចឹងនៅភ្នំអរ៉ានៅខេត្តកំពង់ស្ពឺឬមួយក៏ចាស់សំតោះគឺនៅខាងកំពង់ឆ្នាំងអីគឺយើងមានមួយគឺភ្នំអរ៉ាហ្នឹងគឺសម្រាប់ដែនជំរករបស់សត្វព្រៃអញ្ចឹងមិនមែនមានតែប៉ុណ្ណឹងទេគឺមានច្រើនទៀតរូបភាពប៉ុន្តែដោយសារអ្នកគ្រូត្រូវឲ្យបងប្អូនដឹងខ្លះៗចាដូចជាតំបន់ការពារទេសភាពនិងតំបន់ប្រើប្រាស់ជាច្រើនទៀតគឺមានរហូតដល់ចំនួន23កន្លែងឯណោះបើសរុបវិញគឺរហូតទៅដល់ផ្ទៃដីណាគឺសរុបរហូតទៅដល់3,273,200ហិកតាគឺវាស្មើទៅនឹង 18% នៃផ្ទៃដីសរុបចាអញ្ចឹងនេះគឺជាតំបន់មួយគឺការពារធម្មជាតិគេហៅថាតំបន់ការពារធម្មជាតិអញ្ចឹងតំបន់ទាំងអស់ហ្នឹងហើយគឺជាតំបន់ដែលរក្សានៅគេមិនឲ្យយើងទៅចាគេគឺមានន័យថាគេគ្រប់គ្រងដើម្បីមិនឲ្យទៅកាប់ឆ្ការអីទាំងអស់គឺដើម្បីរក្សាជាធម្មជាតិសម្រាប់ការពារនៅពេលដែលមានភ្ញៀវបរទេសទៅគឺយើងបានទទួលបានមានការអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងបានច្រើនផងដែរចាឬមួយក៏យើងហៅថារមណីយដ្ឋានបែបធម្មជាតិណាមួយទៀតគឺតាក់ទងជាមួយនឹងផ្នែកនាំចេញចាអញ្ចឹងផ្នែកដែលនាំចេញទៅបរទេសអញ្ចឹងឈើនៅតំបន់ដែលខ្ពស់ខ្ពស់ប្រៃឈើនៅតំបន់ខ្ពស់ខ្ពស់ត្រូវបានគេប្រើប្រាស់សម្រាប់ធ្វើពាណិជ្ជកម្មចាអញ្ចឹងមានន័យថាផ្នែកដែលនាំចេញទៅបរទេសគឺជាប្រៃឈើមួយដែលប្រៃឈើដែលនៅតំបន់ដែលខ្ពស់ខ្ពស់ចាព្រួយគឺគេធ្វើពាណិជ្ជកម្មអញ្ចឹងទៅគឺតាក់ទងជាមួយនឹងសកម្មភាពចាដូចជាចាធ្វើឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចរបស់យើងជាតិផងដែរអញ្ចឹងនេះគឺជាការមួយដែលធ្វើឲ្យជាតិរបស់យើងមានការរីកចម្រើនទៅមុខផ្នែកដែរចាអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូមានតែប៉ុណ្្នឹងសម្រាប់ការរៀនជាមួយគ្នាអ្វីដែលបងអូនត្រូវធ្វើទី1គឺបងអូនយកសិភៅសរសេរផែនដីមកហើយបងអូនចម្លងមេរៀននៅក្នុងសិភៅនៅក្នុងស្លាយរបស់អ្នកគ្រូទាំងអស់ចាចម្លងតាមស្លាយរបស់អ្នកគ្រូទាំងអស់មកបាត់ចាំគូសរូបទេបងប្អូនគ្រាន់តែសរសេរជាមេរៀនមកចាអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូមានប៉ុណ្្នឹងសូមអរគុណ